ธนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะសូមលើកហាត់ថាប្រណមបង្គំគោរពរំលឹកនឹកដល់គុណព្រះដ៏មានបុណ្យភក្តវ័នអរហន្តសម្មាសម្ពុទ្ធជាបរមគ្រូព្រមទាំងគុណព្រះធម៌និងគុណព្រះសង្ឃដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីប៉ុណ្ណេះដើម្បីនាំមកនៅសេចក្តីសុខចម្រុងចម្រើនកើតមានដល់ញោមញាតិពុទ្ធបរិស័ទទាំងអស់ឲ្យបានអាយុវែងវែងហើយកុំឲ្យមានជំងឺឈឺពៀតបៀតបៀនប្រាថ្នាយ៉ាងណាឲ្យសម្រេចដូចសេចក្តីប្រាថ្នាឥតោបរង្ធមតិសណ្ឋទេសេសាមិដន្តីពិបត្តិនមស្សការនេះទៅនឹងត្រូវលើកយកនៅព្រះធម៌ទេសនាមកថ្លាថ្លែងសម្ដែងនៅក្នុងពេលវេលាគ្រានេះកម្មវិធីបុណ្យបច្ច័យ4ចម្រើនបច្ចុប្បន្នចង់ឲ្យអាយុបានវែងធ្វើឲ្យអាយុនឹងកុំឲ្យខ្លីឲ្យរស់នៅបានយូរអាចយូរទៅបានតរទប់ស្កាត់ពីការស្លាប់មនុស្សដែលកើតឡើងមកប្រឈមមុខទៅនឹងការស្លាប់ស្លាប់មានច្រើនប្រភេទគ្រោះថ្នាក់ធម្មជាតិក៏ស្លាប់អត់បាយក៏ស្លាប់កើតជំងឺក៏ស្លាប់ហើយស្លាប់ច្រើនរួមដល់ខ្លីនៅតែ4ទេទី1គេហៅថាអាយុខយៈមរណៈស្លាប់ដោយអស់អាយុទី2កម្មខយៈមរណៈស្លាប់ដោយអស់បុណ្យទី3ឧបយៈខយៈមរណៈស្លាប់ដោយអស់ទាំងអាយុទាំងបុណ្យទី4ឧបឆេតកកម្មុនីស្លាប់ដោយកម្មពៀមកកាត់ផ្ដាច់គោលធម៌ដែលពុទ្ធទ្រង់ត្រាស់សម្ដែងរួមពីពិធីស្លាប់របស់មនុស្សមកនៅត្រឹម4ប៉ុណ្ណឹងហើយយើងធ្វើបុណ្យចម្រើនអាយុនឹងតុបស្កាត់ជាមួយនឹងមធ្យោបាយនៃការស្លាប់ស្លាប់ដោយអស់អាយុអាយុខយៈមរណៈមិនអាចកែបានទេមានន័យថាមនុស្សមិនអាចរស់នៅដល់2 300ឆ្នាំទេអាយុខ្លីជាងម្ដាយទេម្ដាយអាចបាន108 208 209ទេណាចឹងហើយចាស់ចាស់ជេរថាអចោអាយុប្រវែងកតុយម្ដាយបើមិនបានដល់200ទេយកអាកៅកតុយវានឹងមកស្លាប់ដោយអស់អាយុកែខៃអត់បានប៉ុន្តែទី2ស្លាប់ដោយអស់បុណ្យកែខៃបានអស់បុណ្យមានន័យថាមនុស្សយើងលុយនៅមានចាយបាយនៅមានហូបប៉ុន្តែស្លាប់ហើយព្រោះមនុស្សច្រើនតែគិតឃើញតែប៉ុណ្ណេះកុំទៅខ្វល់ឲ្យតែមានលុយចាយមានបាយហូបវារស់ហើយវាសុខហើយប៉ុន្តែអ្នកស្លាប់ទៅទាំងរយទាំងពាន់អ្នកនោះអ្នកស្លាប់ទៅសពថ្ងៃមកកូមិនសត្វតដោយសារអស់បាយឯណាមិនតែសារអស់លុយឯណាអ្នកខ្លះអាយុទៅមិនសែ50នាំគ្នាស្លាប់ចោលលុយចោលបាយហើយនឹងដោយសារអីគេថាអស់បុណ្យលុយនៅមានចាយបាយនៅមានហូបមែនប៉ុន្តែអស់បុណ្យអត់រស់ទេត្រូវតែស្លាប់អញ្ចឹងហើយបានជាយើងធ្វើបុណ្យនេះបញ្ចូលបន្ថែមកុំឲ្យវាអស់បុណ្យដូចគេប្រើភ្លើងអាគុយអស់ទៅយើងបញ្ចូលបន្ថែមកុំឲ្យវាអស់ភ្លើងអញ្ចឹងបុណ្យនឹងអញ្ចឹងដែរយើងរស់នៅចាយបុណ្យណារាល់ថ្ងៃតអស់បុណ្យលែងរស់ហើយទី3ស្លាប់ដោយអស់ទាំងអាយុទាំងបុណ្យតំណាលគ្នាឯទី4ឧបឆេតកកម្មុនីមានកម្មពៀចូលមកកាត់ផ្ដាច់គឺគេធ្វើបុណ្យរំលោះរំលៀងបុណ្យខ្លះគេហៅថាបុណ្យច័ន្ទសុគរីសោតបុណ្យខ្លះហៅថាជីវទានបុណ្យខ្លះកត្តញ្ញូបុណ្យខ្លះចម្រើនបជនបុណ្យខ្លះចម្រើនអាយុគឺសັດសឹងតែបុណ្យបង្កើនអាយុរំដោះរំលោះរំលៀងចេញពីកម្មពៀនោះទាំងអស់សត្វខ្លះមានកម្មពៀជាមួយនឹងមនុស្សយើងវិទៀមទាចង់យកអាយុជីវិតយើងម្ល៉ោះហើយនៅពេលណាយើងធ្វើបុណ្យឧទ្ទិសបុណ្យឲ្យគេវិញគេត្រេកអរនឹងបុណ្យគេលែងយកអាយុយើងគេទុកឲ្យយើងរស់
បានមានវិធីអាចារ្យខ្លះនាំពូនភ្នំខ្សាច់ពូនភ្នំស្រូវពូនភ្នំកដើម្បីឲ្យសត្វទាំងឡាយអនុមោទនាបន់វិញកុំឲ្យយកកម្មពៀចាំសុគរីសោតគឺជាបន់មួយដែលគេនិមន្តប្រសង់មកសោតស្វាតស្យាយសោតនៅបារមីរបស់ពពុទ្ធទាំង10ទាំង30ដោយពឹសស្ដានិមន្តប្រសង់សំដែងធម៌ទេសនាពីចាំសុគរីសោតដើម្បីឲ្យអ្នកស្ដាប់នឹងបានបន់កុសលកើនយុគគេរៀបចំរំដាប់បូជាទៅតាមនឹងច្រើនធ្វើនៅស្អាងកោះធំបន់ជីវិទានគឺគេបន្ថែមអាយុ3ដូជាគេបន្តវីសាឲ្យរស់នៅតទៅមុខទៀតនិយាយពីសពតតថទេវបុត្រនៅឯឋានសួគ៌វាអស់បន់ចិត្តចយោចយត់មកវិញហើយដល់កម្មពៀគាត់អស់ទៅពីទេវតាមកត្រូវមកកើតជាសត្វជ្រូកជាសត្វឆ្កែហើយងឹតភ្នែកទៀតត្រូវគេវាយគេដំរាប់សពជាតិតទៀតម្ល៉េះហើយគាត់ភ័យពេកទេវតានឹងទេវបុត្រនឹងទៅសួរប្រអិនថាខ្ញុំព្រះអង្គវាមិនទាន់ចង់ចោះទៅទេចង់នៅឋានសួគ៌នឹងរស់បន្តទៀតប្រអិនថាជួយមិនបានទេចៅឯងអស់បុណ្យហើយត្រូវទៅរោងទុកវិញហេអត់ទាន់ចង់ទៅតើដោះស្រាយវិធីណាថាយើងក៏មិនដឹងដែរបើណាឯងចង់ដឹងទៅសួរប្រពុតឱកាសនេះព្រះអង្គមកសំដែងធម៌ប្រោសប្រមាតានៅឯឋានសួគ៌នេះស្រាប់សុបតិតថាទេវបុត្រក៏ចូលមកសួរព្រះអង្គក៏សំដែងធម៌ឲ្យស្ដាប់ជ្រះថ្លាត្រេកអរនឹងធម៌ទៅវាកើណាបុណ្យនឹងបន្ថែមទៀតព្រោះអាចិតស្លាប់មកពីវាអស់បុណ្យដល់លបានធ្វើបុណ្យបន្ថែមវាកើបុណ្យនឹងទៀតវាបន្តអាយុនឹងរស់នៅតទៀតបានវាកើបុណ្យមួយហៅថាបុណ្យជីវិទានគេសោតឧណ្ហាសវិជ័យនោះពិធីតុបស្កាត់កុំឲ្យឆាប់ស្លាប់និយាយដោយខ្លីបើស្លាប់ដោយសារអត់បាយគេរកបាយយកមកទុកសុគរបើស្លាប់ដោយសារជំងឺគេរកថ្នាំមកព្យាបាលបើស្លាប់ដោយសារលេបថ្នាំខុសគេស្ដាប់វេជ្ជបញ្ជាបើស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍គេបង្កើនការប្រុងប្រយ័ត្នហើយបើស្លាប់ដោយសារអស់បុណ្យត្រូវតែធ្វើបុណ្យបន្ថែមស្លាប់ដោយសារកម្មពៀជាមួយសត្វធាតុអីត្រូវតែធ្វើបុណ្យរំលោះរំលៀងកម្មពៀឥឡូវយើងបានធ្វើហើយជីវិតកើតមករបស់សត្វលោកយើងនេះគិតមែនតែនទៅគួរឲ្យអាណិតគួរឲ្យសង្វេគយើងក្មេងអត់ទាន់ដឹងនៅពេលចាស់បានដឹងខ្លួនមនុស្សពេលវ័យចាស់ភាកច្រើនភ្ញាក់រលឹកនៅពីក្មេងនិយាយច្រើនខំច្រើនរោរឿងគេច្រើនធ្វើអំពើបាបច្រើនមិនខ្ចីខ្វល់រឿងបន់រឿងទានរឿងវត្តប៉ុន្តែដល់ពេលចាស់ច្រើនតែធ្លាក់ទម្លាក់ចិត្តកាចទម្លាក់ចិត្តអាក្រក់ចេះទៅវត្តចេះទៅបន់ចេះស្ដាប់ធម៌ថ្មីថ្មីនេះកំពុងតែភ្លៀមភ្លៀមនឹងនៅប្រទេសភូមាមហាសេដ្ឋីដ៏កំពូលមានទ្រព្យសម្បត្តិដ៏ច្រើនបំផុតឈឺធ្ងន់ដឹងថាខ្លួនមិនរស់ទេនៅតែប្រហែលថ្ងៃទៀតត្រូវស្លាប់ពេតគេក៏រងទីទុកហើយម្ល៉េះហើយទ្រព្យសម្បត្តិគាត់ទៅចាយយានាអស់បើគាត់មានច្រើនឥឡូវគាត់ធ្វើទៀនហៅប្រជាជនមកតម្រង់ជួរគ្នាចែកទៀនគាត់នឹកឃើញពីរឿងអំពើបុណ្យជីវិតមានតែមួយថែវាឲ្យបានសុខឲ្យបានគង់ឲ្យរស់នៅដោយស្រួលទៅចុះតែបន្តិចទៀតស្លាប់ទៅអារបស់ស្អីក៏គ្មានយកបានទៅទាំងអស់អាយើងស្រឡាញ់ណាស់ហ្នឹងទីបំផុតទុកឲ្យគេទេគ្មានយកអីទៅបានហើយវគ្គមុននៅប្រទេសសង្ហបុរីម្នាក់ដែរសិទ្ធិអ្នកមានមួយដ៏ស្ដុកស្ដំដែរក្រោយពីដឹងថាជីវិតមិនទៀងត្រូវតែនឹងស្លាប់ហើយពេទ្យគេព្យាបាលមិនជាទេមហារាជកម្រិតធ្ងន់មុខតែស្លាប់គាត់នឹកឃើញទ្រព្យសម្បត្តិគាត់ច្រើនបើគាត់មិនយកធ្វើអីសោះគាត់ស្លាប់ទៅចោលទៅទេគាត់ចាត់ចែងធ្វើថ្នល់ធ្វើផ្លូវធ្វើស្ពានធ្វើសាលារៀនចែកទានដល់អ្នកក្រីក្រកំសត់ទុរគតមនុស្សនោះស្លាប់ទៅហើយនៅរស់រៀនមានជីវិតគឺអាយុគឺឈ្មោះកេរឈ្មោះនៅតែមានអាយុរស់ដោយវិសាខាអនាថបណ្ឌកសិទ្ធិអញ្ចឹងដែរវ័យនៃជីវិតរបស់យើងកំសត់ណាស់ញោមតាំងពីមកចាប់បដិសន្ធិបេសិកលលៈអពុទ្យពីទឹករាវក៏ផ្លោកដូចប្រេងល្ងថ្លាមករិចរាលដាលមកធំដល់លកសោតមកហើយត្រូវឆ្លងកាត់ដំណាក់កាលវ័យកើតឡើង
ដំបូងឲ្យឈ្មោះវ័យនឹងហៅថាមន្តតសកៈនេះប្រពន្ធសំដែងពីវ័យមាន10ញោមមកសំដែងពីវ័យមាន10ឲ្យស្ដាប់វ័យយើងនឹងមាន10វ័យទី1មន្តតសកៈមន្តតសកៈគឺវ័យតូចកំពុងតែលូតលាស់ចាប់ពីអាយុ1ឆ្នាំទៅដល់10ឆ្នាំអត់មានគិតខ្វល់រឿងស្អីទេគិតតែពីលូតលាស់ខំពង្រឹងដៃពង្រឹងជើងឲ្យឆាប់ចេះដើរអញ្ចឹងទៅវ័យទី2គេហៅថាខណ្ឌតសកៈវ័យលេងគិតតែពីលេងចាប់ស្អីមកក៏តែគ្រឿងលេងបាយលុកបាយលអញ្ចឹងទៅវ័យលេងនេះចាប់ពីអាយុ10ទៅ20ឆ្នាំវ័យទី3វណ្ណតសកៈចាប់ពី20ឆ្នាំទៅ30ឆ្នាំវ័យនេះឯងគឺវ័យស្អាតវ័យស្រស់វ័យល្អវ័យទី4ចាប់ពី30ដល់40ឆ្នាំគេហៅថាពលៈទសកៈវ័យកម្លាំងលីរែកទូលសែងដើរមួយយប់មួយថ្ងៃអីមិនខ្ចីហត់ធ្វើការវ័យទី5ចាប់ពី40ទៅដល់50គេហៅថាបញ្ញាទសកៈវ័យឆ្លាតវ័យមានបញ្ញាចេះពិចារណាពីរឿងប្រទេសជាតិពីរឿងគ្រួសារវ័យទី6ចាប់ពី50ទៅដល់60គេហៅថាបព្វផារទសកៈវ័យដោអាត្មាដោពោសកចាប់ផ្ដើមវ័យដោពោសកវ័យទី7ចាប់ពី60ទៅដល់70គេហៅថាបព្វផារទសកៈវ័យជរាវ័យខ្សោយវ័យតុនវ័យទី8ចាប់ពី70ទៅដល់80គេហៅវង្កាទសកៈវ័យកោងអង្គុយលែងត្រង់ហើយដើរទៅលែងត្រង់ចេះតែកោងខ្នងចាប់ពី8ដល់9គេហៅមោមោហៈទសកៈវ័យវង្វេងភ្លេចភ្លាំងចាប់ពី9ដល់100គេហៅថាសាយនៈទសកៈវ័យដេករងចាំតែថ្ងៃចូលមឈូសតែប៉ុណ្ណោះដូច្នេះយើងឃើញការវិវត្តរបស់មនុស្សយើងដូចថ្ងៃវារះឡើងទៀបទៀបមកខ្ពស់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 ត្រង់ដល់លផុតពីត្រង់វាទៀបចុះវិញទីបំផុតលិចហើយញោមញាតទាំងគេទាំងយើងរាល់ថ្ងៃអញ្ចឹងកើតពីដំបូងមកខ្លាំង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 តាំងពីចេះវាចេះដើរចេះឈររហូតមកដល់ពេញកម្លាំងទីបំផុតទ្រុបទ្រោមទៅទៅចេះវាចេះក្រាបវិញហើយទីបំផុតស្លាប់វ័យទាំង10លោករួមដោយខ្លីនៅត្រឹម3បើនិយាយពីជីវិតមាន4តថដីកាជីវិតតចជីវិតភេគុជីវិតសារៈជីវិតតថដីកាជីវិតជីវិតដូចកមឈើកើតមករងចាំតែស្លាប់អត់មានចំណេះដឹងអត់បានសេចក្តីសុខភេគុជីវិតតចជីវិតជីវិតដូចសំបកឈើអត់មានខ្លឹមសារនៅក្នុងខ្លួនភេគុជីវិតជីវិតប្រៀបដូចស្រែឈើកើតមកចេះតឡំឡំរងចាំថ្ងៃស្លាប់អត់សូវមានចំណេះចេះដឹងអត់មានប្រយោជន៍សារៈជីវិតជីវិតមានតម្លៃកើតមកបន្សល់ទុកស្នាដៃសម្រាប់មនុស្សជាតិលោករួមដោយខ្លីវ័យមាន3យោបឋមវ័យវ័យក្មេងមជ្ឈមវ័យវ័យកដាលបច្ឆមវ័យវ័យចុងក្រោយតើវ័យទាំង3នេះយើងបានអីជាទីពឹងបឋមវ័យពឹងម៉ែពឹងឪទៅកើតឡើងមកឲ្យតែណាធ្វើឲ្យខឹងអញប្រាប់ម៉ែអញប្រាប់ឪទៅប៉ុណ្ណឹងដឹងតែពឹងម៉ែពឹងឪដល់តែវ័យទី2មជ្ឈមវ័យវ័យកដាលពឹងខ្លួនឯងពឹងកម្លាំងពឹងចំណេះដឹងពឹងការងារពឹងកម្លាំងខ្លួនដល់តែឥឡូវវ័យចុងក្រោយហើយបច្ឆមវ័យហើយមានអីអត់មានអីទីពឹងទេទៅលីទៅរែកទូលសែងដូចមុនក៏ទៅលែងរួចបើដូច្នេះវ័យនេះហើយមានតែវ័យរធរអាហើយពីសម័យព្រះព្រះអង្គទូលមានមនុស្ស2នាក់ដែលមានអាការៈស្ដៀងគ្នាម្នាក់ហៅថាចន្ទកៈសោកៈរកៈម្នាក់ទៀតហៅថាគោឃេតកៈសូមអស្ចារ្យស្រ័យកើតមកជាមនុស្សត្រូវមានតួនាទីការងារគ្រប់ជំនាញទាំងអស់ក៏ប៉ុន្តែយើងសំដែងទៅតាមធម៌គឺចែកពេលចន្ទកៈសោកៈរកៈនេះអ្នកសម្លាប់ជ្រូកមួយជីវិតតាំងពីក្មេងទល់ចាស់អត់រកបំសោះគោឃេតកៈនោះអ្នកសម្លាប់គោមួយជីវិតដែរ
ប្រជាជនខ្មែរយើងនៅពីក្មេងធ្វើអំពើបាបកម្មយ៉ាងណាដល់ទៅពេលចាស់គាត់តែងរកធម៌គាត់តែងរកអារោសលប៉ុន្តែអ្នកទាំងពីរនេះគាត់អត់មានទៅរកធម៌ទៅរកអាទៅរកសលទេញោមដល់ទៅគាត់ឈឺធ្ងន់គាត់ដេកយំស្រែកកម្មមួយកម្មនិមិត្តមួយកតិនិមិត្តមួយឲ្យឃើញនៅភ្នែកគាត់គឺសត្វដែលគាត់ធ្លាប់សម្លាប់ទាំងអស់នាំគ្នាបស្រែកជុំវិញខ្លួនគាត់ស្រែកទាបំណុលទាអាយុទាជីវិតគាត់ស្រែកតាមងូតងូតតាមទហឹងពេញនឹងលឺដល់ព្រះបានព្រះអង្គសម្ដែងបណ្ឌុបឡាសាវទាននិសិខ្លួនអ្នកសពថ្ងៃនេះជាបុគ្គលប្រៀបដូចស្លឹកឈើទុំមានពណ៌លឿងយៈមពរិសាបច្ចតិឧបតតិបរោះជាបំរើនៃយមរាជគឺមរណៈនឹងប្រកាសដល់អ្នកហើយបាថៃយ៉ាងបច្ចតិនៅបច្ចតិស្បៀងគឺកុសលរបស់អ្នកសោតក៏គ្មានសោករោឲ្យទីប្រមត្តណោចូលអ្នកធ្វើនៅទីពឹងនៃខ្លួនចុះខបាំងវាយមបណ្ឌិតោភវៈចូលជាអ្នកតាំងព្យាយាមរូតរះចូលជាអ្នកឆ្លៀសកំជាមនុស្សល្ងងខ្លៅឡើយរឿងនឹងវាស្រែកខ្លាំងផ្អើលដល់ព្រះព្រះអង្គសួរអនន្តថាសំឡេងអីគេបានអនន្តទូលប្រាប់សំឡេងគោខេតកៈសំឡេងអីចឹងមកបានព្រះអង្គប្រោសសម្ដែងឲ្យស្ដាប់មានន័យថាពីក្មេងយើងធ្វើបាបអីធម្មតាដល់ទៅពេលចាស់ហើយវ័យនឹងវ័យរកបុណ្យបើអញ្ចឹងនាំគ្នារកបុណ្យឲ្យហើយព្រោះលោកសម្ដែងឲ្យយើងគិតពីរឿងអាយុជីវិតដ៏មានពេលខ្លីណាស់បើគិតទៅតាមវិលវត្តសង្សារយើងជួបគ្នាមិនទាន់បានប្រមាណឆ្នាំផងគេស្លាប់ចោលយើងបន្តទៅហើយជាពិសេសអាត្មាកើតមកមិនទាន់បានប្រមាណឆ្នាំផងចាស់ចាស់ស្លាប់ចោលទៅបន្តបានតែខ្ញុំមិនឃើញទេដល់វេអាត្មាចាស់ញោមទៅបាត់អស់ចោលអាត្មាទៀតតែនឹងហើយគឺវ័យមានតិចបានប្រពុតសម្ដែងថាអាហោរតាជីវិតិឧបរុចតិអាយុខយតិមច្ចានังកន្តទីនังវេឧត្តកังអាយុយើងចេះតែតិចទៅតិចទៅអស់ទៅដោយទឹកនៅក្នុងពាងដែលយើងដងប្រើឬទឹកនៅក្នុងព្រែកដែលរីងទៅរីងទៅយូរយូរវានឹងអស់អាយុយើងមកតែនឹងអស់ដូច្នេះឲ្យយើងសន្សំបុណ្យសន្សំកុសលពេលនោះឯងប្រពុតទ្រង់បានសម្ដែងក្នុងព្រះសូត្របញ្ជាក់ប្រាប់ថាសัพពេសត្តាមរិសន្តិមរណន្តហិជីវតាំងយថាកម្មង្កមិសន្តិបញ្ញបពបលុបគិនិរិយាបពកម្មន្តាបញ្ញកម្មាចសោកតំសត្វទាំងឡាយទៀងតែនឹងស្លាប់គ្រប់គ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយសុទ្ធតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់ប្រាណម្យ៉ាងទៀតសត្វទាំងឡាយរមែងកាន់យកនៅផលបុណ្យផលបាបហើយនឹងទៅតាមយថាកម្មគឺទៅតាមគួរដល់អំពើល្អនិងអាក្រក់ដែលខ្លួនបានធ្វើអ្នកដែលធ្វើបាបតែងធ្លាក់ទៅក្នុងនរកចំណែកខាងអ្នកធ្វើបុណ្យតែងឡើងទៅកាន់សុគតិភពព្រោះហេតុដូច្នោះហើយសាធុជនអ្នកមានចំណងចង់បានសេចក្តីសុខដល់ខ្លួនគួរតែប្រញាប់ប្រញាល់ធ្វើអំពើបុណ្យដែលជាគុណគឺអ្នកប្រាជ្ញតែងរាប់អានឲ្យបានជានិច្ចគឺខ្លួនត្រូវការកសាងសន្សំគ្រាន់នឹងបានជាទីពឹងទៅក្នុងភពខាងនេះព្រោះថាបុណ្យទាំងឡាយតែងជាទីពឹងពំនាក់របស់សត្វទាំងឡាយក្នុងបរលោកសេចក្តីនេះមិនអាចកំបាំងទេញោមមានន័យថាសត្វកើតឡើងត្រូវតែស្លាប់ណាណាមានបុណ្យក៏នឹងអាចមកជាមនុស្សវិញណាណាមានបាបក៏នឹងទៅនរកប្រែតអាស្រ័យហេតុនឹងហើយបានជាព្រះសង្ឃគ្រប់អង្គតែងយកធម៌នោះមកសូត្រក្នុងរបៀបវិរៈនៃការបាំងស្គូលឲ្យយើងមានការពិចារណាទាំងអស់គ្នាឃើញពីអាយុសង្ខារមិនទៀងកាលពីនៅវ័យកម្លាំងមានមនុស្សយើងមិនទាន់គិតដល់សេចក្តីស្លាប់ប៉ុន្តែសេចក្តីស្លាប់នេះពេលដែលយើងមិនចង់បាននឹងមកជួបប្រទះនៅពេលដែលវាដល់កំណត់វានឹងមកជួបបរោះម្នាក់ដែលគាត់ជាពាក់លុយគេខ្លាំងពេកអត់មានលុយសងគេញោមគាត់ចង់ស្លាប់គាត់ស្រែកហៅឲ្យយមរាជមកយកជីវិតគាត់ទៅគាត់លែងចង់រស់ហើយឲ្យយមប្របាលប្រកាលមកយកជីវិតខ្ញុំមកខ្ញុំលែងចង់រស់ហើយស្រាប់តែយមប្របាលមកមែនមកដល់បង្ហាញខ្លួននៅឃើញភ្នែកស្រស់ហើយក៏សួរថាណែឯងហៅតាមកធ្វើអីថាខ្ញុំជាពាក់លុយគេខ្លាំងពេកខ្ញុំលែងចង់រស់ហើយយកជីវិតខ្ញុំឲ្យហើយទៅបានយមរាជនៅយមបាលប្រាប់ថាចៅឯងវាមិនតន់ដល់អាយុត្រូវស្លាប់តែដល់ត្រូវស្លាប់គង់តតាមយោទេឥឡូវកុំអាលចង់ស្លាប់អីណែតាប្រាប់ឆ្នាំយកអីមកកត់ដើមឈើនេះព្យាបាលជំងឺនេះដើមឈើនោះព្យាបាលជំងឺនោះកត់បានតែទាំងអស់
គាត់ទៅធ្វើថ្នាំលក់ស្រាប់ទៅបកកែคลายទៅជាអ្នកលក់ថ្នាំដល់ល្បីកើតជាមហាសេដ្ឋីប្រចាំភូមិមានសងលុយគេរួចអស់ហើយកើតជាអ្នកមានដល់ល្កត់មានបានទ្រព្យសម្បត្តិច្រើនពេកគាត់លែងគិតរឿងស្លាប់កាលពីក្រជាពាក់គេវ័នក៏ចង់ស្លាប់ដល់ពេលហ្នឹងគាត់លែងចង់ស្លាប់មានអីគិតតែពីសបាយសបាយភ្លេចដល់ថ្ងៃស្លាប់ចិត្តមកដល់យមបាលមកប្រាប់ថាណែចៅកាលមុនចង់ស្លាប់វាមិនតន់ដល់ពេលឥឡូវទោះចៅឯងមិនតន់ចង់ក៏ដល់ពេលដែរ7ថ្ងៃទៀតដល់ស្លាប់ហើយចៅឯងធ្វើបុណ្យធ្វើទានគេទៅក្រែងបានមកមនុស្សទេវតាវិញបរោះនោះក៏កំពុងតែសបាយជាមួយនឹងទ្រព្យសម្បត្តិមិនតន់ចង់ស្លាប់យមបាលបាត់សមោលទៅវិញអង្គុយរមសួរបាយគិតអញមិនតន់ចង់ស្លាប់គិតតែមិនចេះយប់នេះបបួលកូនបបួលចៅនាំឲ្យវត្តដាក់សំពៅបើកចេញទៅទាំងយប់ទៅនៅនគរផ្សេងកុំឲ្យយំបបានមករកឃើញថា7ថ្ងៃទៀតគេមកយក7យប់7ថ្ងៃនៅក្នុងសមុទ្រនឹងស្រាប់តែចំខ្យល់ភ្ជុះបោកបោកស្លាប់ទៅណែយំមើលឃើញណែកិច្ចទៅណាក៏កិច្ចមិនរួចអញ្ចឹងនៅពេលដែលយើងមានទ្រព្យសម្បត្តិបែរទៅជាភ្លេចគិតពីរឿងស្លាប់ហើយអង្កាលពីជាពាក់លុយគេចង់ស្លាប់ហើយដល់ទៅឥឡូវនេះមិនចង់ក៏ត្រូវស្លាប់ដែរគេឲ្យធ្វើបុណ្យឯងមិនជឿហើយបើមិនជឿសូត្រតែកិច្ចផុតតែកិច្ចមិនផុតអត់ដែរបានប្រពុតលោកសំដែងថាជាតិជារាភិធិមរណៈកើតចាស់ឈឺស្លាប់ទោះបីណែឯងមិនជឿធម៌ក៏ដោយក៏កិច្ចមិនផុតពីធម៌នឹងដែរទោះបីណែឯងកាន់សាសនាអីក៏ដោយក៏វាត្រូវតែកើតចាស់ឈឺស្លាប់ដូចតែគ្នាអញ្ចឹងហើយបើយើងថាមិនជឿធម៌ព្រះមិនស្ដាប់ធម៌ព្រះអាសូរតែចេញផុតពីកើតចាស់ឈឺស្លាប់ចេញវាអត់ផុតដដែលបើដូច្នេះហើយវានៅតែក្នុងកើតចាស់ឈឺស្លាប់ដោយលោកថាជាតិជារាជាធិមរណៈអញ្ចឹងដដែលញោមញាតពុទ្ធបរិស័ទស្លាប់ក៏ស្លាប់ចុះប៉ុន្តែចុះហេតុអីមានអ្នកខ្លះស្លាប់អាយុវែងអ្នកខ្លះស្លាប់អាយុខ្លីថាតំណងហើយវាជាអាចកំបាំងមួយអ្នកដែលមានអាយុវែងមកពីគេមានបុណ្យខ្លះពីខាងដើមមកគេមិនមានពៀពីខាងដើមមកហើយគេបានធ្វើបុណ្យសម្រាប់ទ្រទ្រង់ជីវិតក្នុងបច្ចុប្បន្នដោយពាក្យថាសុខោបញ្ញាសោជយោអ្នកកសាងសន្សំបុណ្យជាហេតុនាំឲ្យបានសេចក្តីសុខមនុស្សដែលមានទុក្ខលំបាកបើមិនយកធម៌មកដោះស្រាយទេច្រើនអាយុខ្លីអ្នកខ្លះពិបាកចិត្តខ្លាំងពេកទៅចងកសម្លាប់ខ្លួនអ្នកខ្លះពិបាកចិត្តខ្លាំងពេកទៅលោតទឹកសម្លាប់ខ្លួនអ្នកខ្លះពិបាកចិត្តខ្លាំងពេកតែងពីកេះមកអង្គុយអកឲ្យតល់តអស់ជិះម៉ូតូចេញទៅមើលមិនច្បាស់ម៉ាំងប្រើអាយុខ្លីបដោយបើដូច្នេះបើមិនយកធម៌មកដោះស្រាយទេអាយុកាន់តែខ្លីបានជាអ្នកមានទុកយកធម៌មកដោះស្រាយដូចថ្ងៃហ្នឹងអញ្ចឹងឥឡូវលោកតាវត្តគាត់មានវ័យចាស់គាត់យកធម៌មកដោះស្រាយបប្រតិបត្តិទៅតាមធម៌ដូចគិរីមនុនឈឺចិត្តស្លាប់ហើយពីខកសងមើលមិនជារត់ចោលព្រមព្រៀតអស់ហើយនៅតែអានន្តនេះអានន្តទទូលដល់ប្រពុតព្រះអង្គឲ្យយកសញ្ញាទាំង10ប្រការមកសូត្រឲ្យគិរីមនុនស្ដាប់គិរីមនុនក៏បានជាពីជំងឺរស់អាយុតទៅទៀតអញ្ចឹងទៅយើងមើលឃើញថាមានតបុននេះអាចទ្រទ្រង់បានអញ្ចឹងមកហើយពេលសម័យថ្ងៃមួយព្រះពុទ្ធអង្គជាបរមគ្រូនៃយើងក៏ព្រះអង្គមានជំងឺមានពីតឲ្យការឡែនថែនឹងចន់ថែសោតភោជាកបរិទ្ធឲ្យស្ដាប់ព្រះអង្គក៏ជាពីជំងឺវិញទៅបើដូច្នេះហើយបានជាយើងវ័យចុងក្រោយគ្មានអីទេមានតែសាល់មានតែទៀនមានតែបុណ្យប៉ុណ្ណេះបើយើងថ្វាយខ្លួនជាកូនសិស្សព្រះមានត្រៃសរណៈគុំជាទីពឹងអញ្ចឹងទៅអមនុស្សខ្មោចព្រាយដែលវាចងពៀជាមួយយើងវាលែងយកដោយសារវាឃើញថាយើងជាកូនសិស្សព្រះយើងមានសរណគមជាទីពឹងគេលែងចងពៀជាមួយយើងគេទុកឲ្យយើងរស់តទៀតបានគេហៅថាសោកមុននឹងឯងជាកិច្ចមួយគឺអាយុវតនៈកិច្ចចម្រើនបជនចម្រើនអាយុឲ្យគាត់នឹងឯងបានអាយុវែងឲ្យជាសះស្បើយហើយបើសិនជាវាមិនជាទេក៏វាបានបុណ្យកុសលនឹងជួយទ្រទ្រង់ទៅមុខបន្តទៀតដែរបងឯចំណែកកូនចៅទាំងអស់គ្នាបានធ្វើជាបច្ច័យ4នេះអានេះគេហៅថាអនុប្រទានកិច្ចការស្រោចទឹកប្រោះព្រំដល់គាត់គេហៅថាជីវិតមហាកិច្ចជប់លៀងជីវិតគាត់ហើយដល់និមន្តព្រះសង្ឃចម្រើនព្រះបរិត្តឲ្យគាត់ស្ដាប់ធម៌ទទួលត្រៃសរណគមគេហៅថាអាយុវតនកិច្ចហើយដល់ទៅធ្វើបច្ច័យ4ជូនគាត់នេះគេហៅថាអនុប្រទានកិច្ចពីព្រោះការជួយគេជួយយើង
យើងប្រគេនបច្ច័យ4ជូនបច្ច័យ4ដាំស្លឲ្យយាយតាហូបឲ្យជីវិតគេរស់ឲ្យប្រសងរស់បានអានិសងមកខ្លួនយើងបានជីវិតរស់កូនចៅណាដែលមានធម៌កតញ្ញូធ្វើដូច្នេះកូនអ្នកឯងក៏ជាកូនល្អទៅទីណាគេស្រឡាញ់គេចូលចិត្តអាណិតអាសូរទេវតាទាំងឡាយនឹងថែរក្សាការពារកូនចៅទាំងនោះឲ្យជួបតែសុខជួបតែចម្រើនតរៀងទៅឯចំណែកលោកតបិតនិងលោកយាយថនក៏សូមគុណបណ្ឌរតនត្រៃគុណកែវទាំង3ព្រមទាំងបុណ្យអានិសង្សក្នុងថ្ងៃនេះជួយថែអាសាការពារឲ្យបានរស់រានមានជីវិតជាសះស្បើយលហែលហើយពីរោគាហើយលោកយាយយិនក៏ចឹងដែរសូមឲ្យជាសះស្បើយទៅអាយុវែងសុខភាពល្អចំណែកមេត្តាបៃតាដូនតាដែលបាក់បែកចែកឋានទៅលោកខាងមុខហើយនោះក៏សូមឲ្យបានទទួលអត្ថមនុញ្ញផលកុសលផលបុណ្យសោយសម្បត្តិទឹកតាមប្រាថ្នាអាត្មាមកនេះក៏មានការចូលចាប់អ្នកផលចូលរួមជាមួយនឹងគឺមានសាដកចំនួន5មានភេសជ្ជៈចំនួន4កេសហើយនឹងតែស្ករភេសជ្ជៈធូបទៀនដោះគោកាហ្វេអីនោះមួយកេសរួមគ្នានឹងបច្ច័យមួយចំនួនមកចូលចាប់អ្នកផលសូមបានបុណ្យកុសលនេះជូនដល់ញោមញោមទាំងអស់គ្នាអាត្មាអ្នកចូលបុណ្យប៉ុន្តែសូមឲ្យបានបុណ្យដល់ញោមញោមទាំងអស់គ្នាអនុមោទនារួចចាក់ទុកទាំងអស់គ្នាញោមញាតមានបំណងប៉ុនពងប្រាថ្នាយ៉ាងណាឲ្យសម្រេចដូចសេចក្តីប្រាថ្នាការសម្ដែងហេតុផលនៃអាយុជីវិតយើងធ្វើបុណ្យបង្ការទុកឲ្យហើយមកប៉ុណ្ណេះសូមលំងនឹងបញ្ចប់អីវ៉ា